ចាជាបឋមសូមគោរពនឹងជំរាបសួរបងប្អូនជាប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងតែទស្សនានៅ Channel YouTube របស់នាងខ្ញុំផ្ទាល់ចាហើយក៏សូមគោរពជំរាបសួរដល់ឪពុកម្ដាយបងប្អូនដែលកំពុងតែតាមស្ដាប់ជាមួយនឹងកម្មវិធីសុខភាពនិងសម្រស់របស់បារាំងសុភីតាមរយៈស្ថានីយ៍វិទ្យុកាមេរ៉ា91 MHz ក្រុងខេត្តបាត់ដំបងក៏ដូចជាស្ថានីយ៍វិទ្យុមួយចំនួនទៀតផងដែរចាហើយសម្រាប់បារាំងសុភីយើងខ្ញុំក៏មានផ្សាយជូននៅក្នុង channel YouTube បារាំងសុភីក៏ដូចជាមានចុះនៅលើទស្សនាវដ្តីទំព័រយេលូពេកលោកអ្នកក៏អាចចូលទៅមើលក្នុង Google ក៏បានតាមរយៈអ៊ីនធឺណិតតាមរយៈប្រព័ន្ធអ៊ីនធឺណិតចា៎ហើយសម្រាប់ថ្ងៃនេះគឺមានកិត្តិយសមានសក្តីសប្បាយរីករាយរំភើបចិត្តមែនតើចា៎គឺសូមនាំអារម្មណ៍លោកអ្នកមកជួបជាមួយនឹងបងស្រីម្នាក់បានជាសះស្បើយពីជំងឺទឹកនោមផ្អែមជំងឺទឹកនោមប្រៃក៏ដូចជាជំងឺលើសនៅជាតិអាស៊ីតអ៊ុរិកលើសនៅពពក cholesterol triglycerides ចាហើយមានបញ្ហារលាកតម្រងនោមចាធ្វើទុកដល់ក្រពះពោះវៀនទៀតចាលោកអ្នកនាងមួយចំនួនប្រកាសជាមានការឆ្ងល់ថាតើជំងឺទឹកនោមផ្អែមផងទឹកនោមប្រៃផងក្រពះពោះវៀនផងដែលជាជំងឺពិបាកក្នុងការមើលតើថាតើគាត់មកជានៅបារាំងសុភីប្រើត្រឹមរយៈពេលប៉ុណ្ណាហើយគាត់មានអាការៈធ្វើទុកដូចម្ដេចខ្លះចាអញ្ចឹងយើងជួបជាមួយនឹងបងស្រីចាជម្រាបសួរបងស្រីចាជម្រាបសួរអ្នកគ្រូចាសុខសប្បាយបងសុខសប្បាយទាំងអស់គ្នាមកមុខជិះតិចបាទចាបើមុខឲ្យចិត្តគ្នាតិចចាហូបចាក់តិចចាប់ដៃមួយចាអរគុណអរគុណច្រើនចាប់គ្នារំភើបមែនតើចាហើយការពិតនៃនឹករលឹកយ៉ាងខ្លាំងការពិតទៅចាប់ខ្ញុំមកដែលរៀនរំភើបជាដៃតែកជាអីនឹងភ័យចឹងឯងដល់ពេលដេសារំភើបចិត្តនឹងវត្តមានរបស់បងហើយថ្ងៃនេះបងឃើញស្រាប់ហើយយើងខ្ញុំក៏រវល់មែនតើជាមួយនឹងអ្នកជំនឿចាប៉ុន្តែដោយសារតែបងស្រីក៏មានទឹកចិត្តខាងអ្នកគ្រូខ្ញុំមកនេះសិភីខ្ញុំមកហើយទៅពីខ្ញុំទៅដល់ព្រោះថាកុំឲ្យអ្នកកើតជំងឺទឹកនោមផ្អែមទឹកនោមប្រៃដូចបងហ្នឹងគាត់អត់ទៅប្រហែលក្នុងការថែទាំសុខភាពក៏ដូចជាទៅជ្រើសរើសនៅជំរើសដែលអត់បានត្រឹមត្រូវចាចាអញ្ចឹងសម្រាប់បងនាងខ្ញុំស្គាល់ហើយអញ្ចឹងគឺទៅបងស្រីវិញតិចអីទេចាធម្មតាបងព្រោះរយៈបបចាចាហើយចង់ដឹងថាតើបងស្រីអាចបញ្ជាក់ទៅកាន់បងប្អូនយើងដែលកំពុងតាមទស្សនាក៏ដូចជាស្ដាប់តើបងស្រីឈ្មោះអីចាខ្ញុំឈ្មោះលីវ៉ាន់ឌីងនៅភូមិស្ពានឃុំសាត្រែងស្រុកឈ្មោះគោលដែលក្រុងខេត្តបាត់ដំបងចាចាចាអីដែរចាចាបងមុខរបរលក់អីដែរមុខរបរលក់អីវ៉ាន់តិចតូចចាក់ហួយតិចតូចហ្នឹងណាចាហើយពីដំបងមួយខេត្តអ្វីដែលជំរុញទឹកចិត្តបងឲ្យមកកាន់បារាំងសុភីហើយក៏ដោយសារបងដឹងព័ត៌មានហ្នឹងពីខាងណាវិញជាដំបងខ្ញុំមកការៈខ្ញុំហ្នឹងខ្ញុំនោម6យប់6ថ្ងៃតែខ្ញុំខ្ញុំទៅជួសជាតិស្ករមើលឡើង371ហើយខ្ញុំប្រទេសទឹកនោមទៅទឹកនោមខ្ញុំវា300ចាទឹកនោមផ្អែមទឹកការទឹកនោមផ្អែម3ទឹកនោមប្រៃ300ចា3ខ្វែងចាទឹកនោមផ្អែមគេថាខ្ញុំទឹកនោមផ្អែម371ចា3ជាតិអាសេតជាតិអាសេត9393លេខខ្លាញ់ខ្លាញ់100ម៉ា164 164ចាដែលកម្រិតធម្មតាត្រឹមតែ150ទេចាគឺនៅតាមមន្ទីរពិសោធន៍គឺមានហើយខ្ញុំលាក់ត្រង់នោមផងហើយអាការៈធ្វើຕົកច្រើនណាចាពេល6ថ្ងៃហ្នឹងចាឃើញលឺថាស្រកគីឡូអស់ប្រហែលគីឡូដែរបងស្រកគីឡូ10គីឡូអូមកយក1គីឡូចាំទៅ1គីឡូបង66 66គីឡូចាដល់ពេល6យប់6ថ្ងៃស្រកម្សិលស្រកអស់ស56គីឡូស្រក10គីឡូចាអូមិនធម្មតាចាអញ្ចឹងបន្ទាប់ពីទៅជួសឈាមទៅឃើញលទ្ធផលក៏ដូចជា report សម្រាប់អាការៈជំងឺនឹងហើយបងយកលទ្ធផលទៅណាទៀតខ្ញុំយកលទ្ធផលនឹងមកបរាងសុភីមុនដំបូងខ្ញុំស្ដាប់តាមវិទ្យុមកដែលដូចថាជួឈាមរួចទៅក៏ខ្ញុំទិញវិទ្យុមកមកស្ដាប់តាមវិទ្យុហ្នឹងក៏មកតាមថាបរាងសុភីហ្នឹងចាគេវិទ្យុទិញជំនឿទៅជួឈាមពេលព្រឹកចាពេលព្រឹកពេលព្រឹកឡើងជួឈាមចាពីនិតឈាមរួចហើយក៏នៅបើកវិទ្យុបាត់ច
ាទិញវត្ថុព្រឹកនឹងទៀតយីប្រើស្វាមីទៀតណាអឺនឹកឃើញមើលកើតជំងឺអញ្ចឹងមើលរោគស្ដាប់វត្ថុបន្តិចចឹងក្រែងលោកមានព័ត៌មានសុខភាពល្អចាទិញវត្ថុក៏លើកទី1ស្ដាប់ក៏លើកដំបូងចាហើយចប់ចំកម្មវិធីអ្នកណាបងកម្មវិធីបរាងសុភីចាកម្មវិធីសុខភាពបរាងសុភីស្ដាប់ទៅបងមូលហេតុអ្វីបានជំរុញទឹកចិត្តកត្តាសំខាន់ក្រែងណាបានជំរុញទឹកចិត្តបងអញ្ជើញមកបរាងសុភីតើមានចំណុចពិសេសត្រង់ណាចំណុចចំណុចសំខាន់លោកយាយបងចាដែលយើងបានបំបីលោកយាយស្ដាប់តាមបរាងសុភីហ្នឹងបំបីលោកយាយមួយអាទិត្យក៏បាន10ថ្ងៃក៏បានកន្លះខែក៏បានមួយខែក៏បានចាដល់ក៏មកអញ្ចឹងសម្រាប់ថាបងប្អូនយើងដែលទាំងអ្នកមានលទ្ធភាពទាំងនិយាយរួមគឺទាំងបងប្អូនដែលមានធនធានសំរុំទាំងបងប្អូនដែលមានធនធានមជ្ឈមឬក៏អ្នកដែលមានធនធានតិចតួចចាក៏គាត់អាចជើញមិនស្ដាប់បងបានដែរចាហើយដល់ពេលមកដល់ចាមកដល់បារាំងសុភីចាតាមមកដល់ខាងមុខមុននឹងចូលមកដល់ទីតាំងបារាំងសុភីផ្ទាល់បងមានការណែនាំទៅខាងណាខាងណីអីអញ្ចឹងចាបងមានមានគេណែនាំខ្ញុំគេថាបងប្អូនខ្ញុំឈ្មោះបារាំងសុភីដែរក៏ដឹកដែរខ្ញុំទៅតែខ្ញុំដើរទៅតាមគេដល់ពេលដើរទៅតាមគេដល់ពេលខ្ញុំងាកមកខ្ញុំឃើញប្រាំងសុភីអត់បាយប្រាំងសុភីទៅខ្ញុំអត់ទៅតាមគេទេខ្ញុំចូលមកប្រាំងសុភីចំគោលដៅចាហើយសម្រាប់សេវាកម្មចាពេលបងបានជួបមកជួបហ្នឹងកាលហ្នឹងជួបខ្ញុំណាមុនគេចាចាចេញមកទទួលបងត្រឹមនេះថាអីបងចេញមកពីខាងណាខ្ញុំមកប្រាំងសុភីហ្នឹងឯងចាដោយសារយើងអត់ទាន់បានថ្ងៃហ្នឹងខ្ញុំមនុស្សច្រើនដែរអត់ទាន់បានអាហារថ្ងៃត្រង់ទេមកដូចជាម៉ោង1ហ៎បងកាលហ្នឹងចាក៏ថាបងឆ្លាតមិនមកមានសបុតជួឈាមមកឲ្យសាច់ស្ដាប់កម្មវិធីអ្នកគ្រូហើយយកសបុតឲ្យមានចាំទុកយូរឯអ្នកគ្រូស្ដាប់ចប់ប្រហែលជា2ម៉ោងចាចាបងក៏អញ្ជើញមកតាមបណ្ដាសុភីផ្ទាល់ចាសម្រាប់សេវាកម្មហើយក៏រឿងដូចជាតម្លៃក្នុងការសម្រេចចិត្តហើយការយកទៅប្រើប្រាស់ឃើញថាបងអាចទទួលយកបានហើយសម្រាប់ការយកទៅប្រើប្រាស់ប្រហែលថ្ងៃបងដែលដឹងអត់ដឹងធូរចាបានចំនួនមួយអាទិត្យចំនួនមួយអាទិត្យបានធូរចាមួយសប្តាហ៍ចឹងបងក៏ដឹងថាការៈបានធូរស្បើយបានធូរម្ដងតិចម្ដងតិចមួយថ្ងៃតិចថ្ងៃតិចចាអញ្ចឹងកាលពីដែលលំបាក6យក6ថ្ងៃហ្នឹងធ្វើទុកក្នុងខ្លួនដូចមិនខ្លះបងអស់កម្លាំងហេវហត់ញើដល់ទ្រូងបែកសម្រាប់អត់លក់បាយក៏ហូបអត់បានចឹងចាហើយជាពិសេសនិយាយទៅគឺជំងឺ3ច្រើនតិច1ចាហូបច្រើនផឹកច្រើននំច្រើនប៉ុន្តែគីឡូគឺស្រកតិចតែមួយនឹងទេស្រកមិនធម្មតាណា6 7ថ្ងៃ6យក6ថ្ងៃស្រករហូតដល់10គីឡូចាឃើញថាគីឡូនោះគឺស្រកកំហុកខ្លាំងអញ្ចឹងបងមានអាការៈសង្ស័យថាកើតអីចេះដូចមួម៉ៅក្នុងខ្លួនណាណាក្នុងខ្លួនខ្ញុំទៅឈាមចាក៏ទៅពិនិត្យឈាមនៅមន្ទីរពេទ្យដល់ខ្លួនឯងអត់សួរទៀតអត់សួរទេអត់សួរទេព្រោះអត់ទាន់ស្គាល់បារាំងសុភីទេចាចាដល់ពេលអញ្ចឹងឥឡូវនេះក្រោយពីប្រើបានមួយសប្តាហ៍ឃើញថាធូរស្រាលធូរស្រាលអញ្ចឹងដល់ពេលធូរស្រាលរំលងបានមិនទាន់អស់ដូចមិនទាន់អស់មួយឈុតទេចាតែបានមួយខែដោយសារតែ Red Mulberry ហ្នឹងគឺជាមួយនឹងឱសថលៀនជាតិពុលចា Fiber ចា Chlorophyll CO ចាហើយនឹងជំនួយទៅនឹងសម្លាក់នឹងកាពវិញ្ញខ្លះចាអញ្ចឹងការប្រើប្រាស់បានរយៈពេល1ខែ1ខែ1ខែបងក៏ទៅពិនិត្យឈាមម្ដងទៀតចាពិនិត្យឈាមម្ដងទៀតយ៉ាងម៉េចដែរបងលទ្ធផលត្រឡប់មកវិញនៅឈាមនឹងនៅ70ចា70ចុះធម្មតាចាកម្រិតធម្មតានៅ70ចាគឺយកឃើញប្រសើរឡើងនិយាយទៅឃើញមកធម្មតាវិញទាំងអស់ចាតាំងពីនិយាយទៅបើទឹកនំប្រៃជាងហៅថា3ខ្វែងទឹកនំផ្អែមគឺ4ខ្វែងហើយលើជាតិអាស៊ីតចាស់គឺលើច្រើនមែនតើ93លើនឹងរហូតដល់93លេខលើច្រើនណាស់ចាហើយខ្លាញ់ចាខ្លាញ់ដែលធ្វើឲ្យមានអាការៈថប់ទៅហើមហ្នឹងក៏បានជាសះស្បើយ 100% ជួបឃើញធម្មតាវិញទាំងអស់ចាធម្មតាវិញអញ្ចឹងមានអារម្មណ៍ថាសុខចិត្តទេបងសុខចិត្តព្រោះអ្វីព្រីបទឹកផ្ទឹមពំបានទេហើយបងប្រើអស់ដូចជាទិញតែម្ដងកាលហ្នឹងចាទិញបានទិញតែម្ដងគត់ហើយនឹងជាមួយនឹងឱសថកាពះពវៀនចាចាហើយឥឡូវជួឈាមមកប្រហែលខែនេះឃើញធម្មតារហូតធម្មតារហូតចាជួបានប្រហែលខែបងជួបបានប្រហែលដូច7ហ៎7ខែ8ខែចា7 8ខែនេះគឺធម្មតាធម្មតាចាហើយទិញតែម្ដងទេឥឡូវនេះបន្តតែថែរក្សាគឺលាងសម្អាតជីវពលចាប្រើដើម្បីហើយចេះថែទាំសុខភាពខ្លួនឯងចេះតមចេះអីតាមការណែនាំទាំងអស់ចឹងគឺល្អមែនតើចាហើយខ្ញុំក៏សារទឹកចិត្តបងនៅស្មោះចាដែលលើសុបីតែអ្នកណាហៅទៅណាទៅណីការបងគិតថាការសម្រេចចិត្តជារឿងជាកត្តាសំខាន់ដែរទេបង
មានជាជំរុញជាតាជាកតាសំខាន់ការពារប្រសាជាងជាបាលចាដល់ពេលឃើញអាការៈអញ្ចឹងទៅនឹងស្ដាប់ហើយអត់ទុកយូរទេចាទុកយូរទេលែតែម្ដងចាចាដោយសារតែអីត្រូវនឹងការៈខ្ញុំបេះបិទហើយនឹងដោយសារយើងនិយាយតាក់ទងនឹងជំងឺទឹកនោមផ្អែមទឹកនោមប្រៃទៀតចំនឹងពេលដែលបងនេះនឹងនិយាយពិតជាបាត់គេថាដូចជាអភូតហេតុដូចជាចម្លែកដូចមានអច្ឆរិយៈអីមួយចឹងចាអត់ដែរស្ដាប់វត្ថុសោះអត់ដែរចាអត់ដែរទៅតែសោះដល់ទៅពេលស្ដាប់ម្ដងទិញវត្ថុក៏លើកដំបងស្ដាប់ក៏លើកដំបងជួបបារាំងសុភីក៏លើកដំបងចាជំរឿនដល់ត្រឹមត្រូវក៏ជាជំរឿនដំបងទៀតហើយក៏បានជាសះស្បើយនៅបារាំងសុភី 100% ចាបងក្នុងចិត្តសប្បាយចិត្តប៉ុណ្ណាសប្បាយចិត្តណារួចអ្វីព្រៀបផ្ទឹមពុំបានទេចាហើយដល់ពេលបងបានជាសះស្បើយទៅកាលហ្នឹងដូចនាំម្ដាយយាយបងណាម្ដាយមកម្ដងទៀតប្រាប់ម្ដាយខ្ញុំចាប្រាប់ម៉ាក់ខ្ញុំមកម្ដងទៀតក៏តែក៏ដែរបងកាលហ្នឹងកាត់លលាក់តសៃខ្លាញ់នំបៃដូងហើយទលាក់សលាក់នោះចាហើយបន្តទៀតមកទៀតស្ដីខ្ញុំអត់ស្វាមីសំណុកចិត្តចាតែគាត់មានឆ្អឹងជំងឺពុកចាំងជំងឺពុកស្អឹងឥឡូវហូបបានរយៈពេល2ខែចូល3ខែខែណាតែមកទិញថ្នាំបន្តហ្នឹងតែបានអន់ហើយធូរស្រាលបានខ្លាំងហើយចាតែកន្លងមកគាត់ធ្លាប់ជាបាលច្រើនកន្លែងហ្នឹងបងប្រុងដែរខ្ញុំហ៎ចាជាបាលច្រើនដែរប្រើតែមេឌីស៊ីនលោប្រើតែថ្នាំពេទ្យអញ្ចឹងទៅចាចាហើយ10ឆ្នាំបងគាត់យកពេល10ឆ្នាំបើលេបដល់ឆ្នាំសរសៃរហូតចាលេបឆ្នាំសរសៃឲ្យអត់បានឆ្លឹងឆ្អឹងមើលអត់បានទៅពិនិត្យមើលតាមពិតគាត់មានការពុកឆ្អឹងនៅចំណងរបស់គាត់ដូចជា5កាំអីបង5កាំពុកឆ្អឹង5កាំស្ពតឆ្អឹងទៀតនេះមិនធម្មតាពីរត្រួតចាអញ្ចឹងដល់ពេលទៅលេបឆ្នាំសរសៃលេប4 10ឆ្នាំអត់ដឹងអត់ដឹងធូរដល់ពេលប្រើចំជំនាញឆ្នាំពុកឆ្អឹងចាំប្រាំងសុភីឃើញធូរស្បើយច្រើនហើយចាបានអញ្ចឹងមកជួយត្រេកអរចាជួយបើសិនតែមានបងប្អូននៅភូមិណាអីគេឈឺដូចបងអញ្ចឹងខ្ញុំប្រាប់ចាចាប្រាប់មកលើកមុន2នាក់តើមកថ្ងៃមុនចាដែលឈឺជើងហើយជាថ្ងៃហ្នឹងខ្ញុំរវល់ឈឺជើងហ្មងថ្ងៃនេះសើទឹកចិត្តថ្ងៃនេះមនុស្សច្រើននៅរវល់ហើយអង្គុយតាមអ្នកគ្រូភិះខ្ញុំមកសុភីខ្ញុំចង់សុភីដូចថាតាមចង់ស្ដាប់តាមវិទ្យុតែខ្ញុំឬបងប្អូនកូនចៅខ្ញុំមកបានដឹងណាចាហើយសង្ឃឹមថាចេះដោយសារបងមានអាយុមើលទៅតែបង47ឆ្នាំចាចាហើយបងមានវិធានការតមនៃចំណេះអាហារមួយចំនួនចាការហាត់ប្រាណខ្លះខ្លះហើយក៏ដូចជាការប្រើប្រាស់នៅឱសថបំពេញពីបរាងសុខីនឹងបានត្រឹមត្រូវទៀតគឺទៅត្រឹមតែមួយខែគត់ហើយស្គរជាតិស្គរជាតិតែកូនខ្ញុំអត់ជឿណានៅតែកូនខ្ញុំអត់ជឿទាំងអស់គ្នាថាម៉ែទឹកនោះផ្អែមគេហេតុអីមិនមិនជាហើយម៉ែឯងជាចាអញ្ចឹងកន្លែងហ្នឹងវាបញ្ជាក់ជូនវិញតិចបងចេះដោយសារតែជំងឺទឹកនោមផ្អែមវាមានរហូតដល់3 4 5ប្រភេទចាប្រភេទទី1ពីចាប់ពីវ័យកុមាររហូតដល់អាយុ25ឆ្នាំឬក៏30ឆ្នាំប្រភេទថាត់នៅក្នុងប្រភេទទី1ចំណែកវ័យបងគឺវ័យមនុស្សយើងទូទៅចាប់ពី35ឆ្នាំរហូតដល់50 60ឆ្នាំនេះគឺថាត់ក្នុងប្រភេទជំងឺទី2ចាដែលកើតលើមនុស្សចាស់នៅអ្នកទីប្រភេទទី3ទៀតរហូតដល់មានអ្នកចាក់អង់សាលីនប្រភេទទី4វាអាចមានខូចទៅដល់តម្រងនោមរហូតដល់លាងឈាមហើយមួយទៀតដែលធ្ងន់ធ្ងរគឺអាចឈានទៅដល់ប្រភេទមួយដែលពិការភ្នែកចាអញ្ចឹងបើសិនជាលោកអ្នកកើតបើសិនជាបងកើតក្នុងរយៈពេលយូរចាយូរហើយស្គរឡើងច្រើនអញ្ចឹងទៀតចាដូចថាកើត4 10ឆ្នាំហើយបានត្រឹមតែទុកស្កាត់ទេគឺមិនអាចជាសះស្បើយបាន 100% ទេចាប៉ុន្តែបើអ្នកជំងឺដែលចេះសហការជាមួយនឹងគ្រូពេទ្យដូចបងណាគឺឆាប់ជាសះស្បើយលឿនមែនតើចាហើយអឺលោកគ្រូចង់ចែដូចថាបើចិនប្រហោះទៅបើចូលតាម Xbox ណែមដែរឈ្មោះកូនខ្ញុំណាណែមដែតហើយនឹងកូនខ្មែរអូណែមដែតកូនខ្មែរអញ្ចឹងឯងអាចចូលមកនេះអត់ទេកូនខ្មែរផ្សេងចាហើយមួយទៀតសក់ចាអូចាប់បើសិនឯនេះទៅអត់ស្អាតឲ្យកូនមើលចាកូនមើលចាដាក់នៅក្នុង channel YouTube ហើយបើសិនជាកូនគាត់ថាអត់ជឿអត់អីអញ្ចឹងចាំខាងខ្ញុំ send ទៅឲ្យគាត់មើល send តាម YouTube នឹងផ្ញើទៅឲ្យគាត់មើលចាណែមដែតអូផ្ញើទៅឲ្យកូនប្រុសមើលផងកូននៅតែអត់ជឿអត់ជឿទេព្រោះទូទាំងពិភពលោកគឺជំងឺទឹកនោមផ្អែមមើលអត់ជឿទេហើយខាងយើងក៏បារម្ភសុខភាពយើងខ្ញុំក៏មិនបានអះអាងថាជា 100% ដែរប៉ុន្តែបើលោកអ្នកកើតថ្មីដូចខ្ញុំធ្លាប់សុខភាពអ្នកមីងមោងសុផលអញ្ចឹងចាកើតក្នុងរយៈពេលថ្មីក៏ទៅស្គាល់នៅទៀតចឹងគឺជាសះស្បើយ 100% ចាបងមានអីចង់ផ្ដាំផ្ញើទៅខ្ញុំចង់បងប្អូននៃការជំងឺអញ្ចឹងអត់ចាខ្ញុំចង់ផ្ដាំផ្ញើបងប្អូនទាំងអស់គ្នាណែឲ្យមក
tình bà răng dục phi, thân nam bà răng dục phi nâng bệnh chìa bà cài mên chà. Mình khó bà non tê, đôi rụng rụng niên nhóm tư à. Ê, trâu này trâu chất đi nhóm đăng mặt mà ngày đừng coi chăm môi dục phía tiết đi à. Bông bà này đăng, nhóm mình sốc bàn này đăng mặt đừng trâu sai nhóm đăng. Ở mình sốc bàn tê nhóm, nè cụ bà mình sốc bàn nhóm tê. Bọc tự đồn bài bóng chìa đây ớt bóng. Chìa à, chìa mà rồi phía rồi ai. Cứ nấu cầm rất thoải mái mà mặn miền này là chia mà rồi phi rồi bên tay tụi bay chia bàn chia sát bài mà rồi phi rồi cái đó có tới chơi thay đại xá rồi chụp đây hả ha thì hà thập bài phơi lại xài bông bài phai này cả rồi nơi ai tập nhóm to tập sôm o con nơi tập chặt bông xài bông đại ba người la ha miền trăm tẹt chun pua kru nâng ao ban tịch chuan anh ấy cái chuan nâng ao ban tình ao ban tràn tràn cha o con hay sôm chun pua đào bông ôn nâng lúc một say say mất tỉnh ó, xôm ao giờ chạy chơi rơi nơi chùm rơi đặt trầm trớ chà, công sản xóm đặt đầm bấy rung trăm chùm nghỉ, chà cà phê và xà chiến chì bào, sọc cà phê cứ chì trọc sầm bạc, chà bà răng sọc phê cứ chì chùm rơi đặt lọ mông thoát đầm bấy sọc cà phê và bó lực nè, chà hay mùi bình tiết, chà ố lấy cái chân bòn xong lấy từ sạp bòn mà sai prap ban thế bòn ọt prap ban để sai tất cả ban. Chẳng lấy bóng lên của mạng này. Xôn chặt muối. Xài sạp bí. Sai pi bốn sổ pram bong on a call sua rư co tụm nẹ tụm nong chong đăng tha pi bong srai van đi đai rư nơ mần sai trang ai su ban cha pon tae đi nhưng chăm thlop jay chơ đi thau pe chụp ai mong 10 11 chụp ai cha pi 10 chụp ai cùng pe an khong sai trang cái mơ nhưng mơ mục nẹ chư nẹ atet chư chư kia là đó sbai cha cha ya chụp mạnh sbran đó luôn vol mơ chao ai mang nẹ mục cái slot tê chao chư cha cha lăng cái lô mà đụt đam mình hết hay bổng lăng đụt đam mình hay học của mùi bên nhà học của mùi bên nhà màu đô thập đà bên nhà cha thập đà hay chăng phải đam tới con cha đam tới con rồi bỏ bong tray và đi to cha hay hay chưa chảy lên tam bài vậy là tập phát tam bài chia xa cha cứ dừng tam từ phần man đó mơ tới nọ mai từ ngoài miền ấy là đi là tịnh tịnh là tịnh đi ở đây đấy thôi thầm đau hay là tính chân dây tha sờ bột nắng ai bật tha côn còn chưa té là ta khó dồn tam bát vật chia xa tầm nữa mình ăn vậy ta một một bàn nữa chia bát đấy bát đấy chả từng tí sau lần cùng với cùng phân đo ngoài nằng chả phân khai cho cái này hay mình này tha bông mình pram phân khai thì prà ban mà đo nắng tay nhà chưa từng đông phải mà đo nắng hái có chụp prà tới chụp mà thầm đau lấy chụp prà hái chụp mới cùng phân khai cho cái này chả màu bình thầm đau từng ở chân đâm nhà từ lục lục phơi phơi mất lúc ta lúc dây bóng ôn bị chìa bọt mai từ tiền khăn ông cài bật tiền ó cha chia tì vừa rụt gặp anh bị chụp ngay bên sân chụp biên là cả ra đôi chia bọt chân tôi nhận ngọc để giúp ở cầm lăng bảy riêng lương là thật là hay bay tràn tách mùi ngắm tràn thập tràn bọt chân tôi chớn còn té ở vậy để tách những cứ cái lỗ sọt cho là hồ cha cứ tách mũi nó cứ tách cái lỗ năng ai cha chắc bà miền là cà rạ song say hái cha ai anh chơi tẹt tôn cà bị cùi bò nó tí na cái này na cái đòi ôi tiền lục nè cất tha chia chùm rớt đo cả xa sầm rập so có phiệp là bò lục nè cha chẳng nhưng khi ông cà sụng học quấn sầm rập lục nè đại ban chùm này pe cha tiền đáp tiền cá tu sna nơi lên channel YouTube điện toán cha hai có sôm cà rục thành nó quấn chụp lục lục say đại miền sầm đàn tật chật hẹn đại phiệp cha vậy ban tiêm tốt cái ngày đi cha ngày đi mau mua cái lá pi pi ở ban đi xem ban bài ban nhâm bài khai trăng cha bật mấy người có ở con đào bóng phong dân khang khai bản tin miền tây khang xiêm riệp hay là ở con đào sầm rập bóng phong thành hoa đại tây tây cầm tro đôi chia lực thực chất nhà xa một chun po lục kêu này kêu hay cả đôi chia ở miền ca sơn lan rập an chụp quân nhân toàn cha khăn này đi đan nhân xôm lực hạt bông xôm đào ở bờ tận trai con bờ tận trai xôm ở lục nè chụp bờ tây tây sẽ đây sọc sụp hẹp mảnh côn sụp bát thập hiệp nông cốt tập cô tèo buôn bờ cát cứ ở dụng vấn á sọc thạp vấn lẽ còn bấy khi thịt là đôi chị bóng xây chặt bàn cha con bóng cha đẹp lê cha
ចង់ស្ដាប់សលេងតិចបាទសម្រាប់បងស្រីលីវ៉ាន់ឌីគាត់មានបញ្ហាទី1លើអាស៊ីតឥឡូវនេះគាត់ថយចុះស្ទើរមកធម្មតាទី2គាត់លើស្គរ371លេខឥឡូវជួសឈាមមកក៏ធម្មតាដែរទី3ទឹកនោមប្រៃគាត់លើស3ខ្វាយស្មើនឹងប្រហែលជា300លេខដែរឥឡូវនេះក៏មកធម្មតាហើយលើសខ្លាញ់ក៏មកធម្មតារលាកតម្រងនោមក៏ជាហើយធ្វើទុកកពះពោះវៀនក៏គាត់ជាដែរបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទនឹង